នៅតែនឯងមកឥឡូវយើងមើលសំណួរទី1តើតែឯងថិចមួយណាតែគោនិភាភាកច្រើនវាមានស្លឹករាងដូចម្ជុលយើងឧទាហរណ៍ដូចជាស្រល់លក្ខណៈស្លឹកបែបនេះគេឲ្យយើងពេញកលក្ខណៈស្លឹកបែបនេះក៏បញ្ចប់បញ្ឈប់ការបាត់បង់ទឹកជួយរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់ខបង្ការការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់គោបង្ការការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុស្ងួតខជំនួយការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់យកចម្លើយខយកចម្លើយខចម្លើយខបង្ការការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់តើយកសំណួរខមិនដែរចាលោកគ្រូតែយើងមើលខបង្ការការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់គោបង្ការការបាត់បង់ទឹកជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុស្ងួតខជំនួយការបាត់បង់ទឹកនឹងជួយឲ្យរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុត្រជាក់ចម្លើយក៏បាទចម្លើយទី3លោកគ្រូយកចម្លើយទី3វិញហ៎ចានីតានីតាមើលទីមើលនីតាអានឹងខ្ញុំយកគោយកគោគោយើងថាការបង្ការការបាត់បង់ទឹកនឹងជួយរុក្ខជាតិបន្សាំជីវិតក្នុងអាកាសធាតុអញ្ចឹងខហើយនឹងគោនេះយើងមើលអាមួយអាកាសធាតុត្រជាក់មួយអាកាសធាតុស្ងួតអញ្ចឹងយើងយកគោណាបាទគោគឺជាចម្លើយត្រង់ត្រូវអរអមកទី2កូននិភាមានស្លឹកពណ៌បៃតងពេញមួយឆ្នាំហើយអាចរស់បានកពី1ទៅ14ឆ្នាំខពី2ទៅ14ឆ្នាំកពី3ទៅ14ឆ្នាំខពី4ទៅ10ឆ្នាំមើល
ើសំណួរទី2កូននិភាមានស្លឹកពណ៌បៃតងពេញមួយឆ្នាំហើយអាចរស់បាន2 1ទៅ14ឆ្នាំ2ទៅ14ឆ្នាំ3ទៅ14ឆ្នាំ4ទៅ14ឆ្នាំនេះតាយកមួយណានឹងខ្ញុំយកខយកខតៃនឹងខ្ញុំយកខយកខដែរណាបាទអញ្ចឹងកូននិភាមានស្លឹកវាពណ៌បៃតងពេញមួយឆ្នាំបាទន័យថាហេតុអីបានជាវាមានពណ៌បៃតងពេញមួយឆ្នាំដោយសារវាផ្លាស់ប្ដូរអាស្លឹកចាស់ថ្មីអីវាមកបន្តតនេះមកបាទន័យថាវាមានពណ៌បៃតងពេញមួយឆ្នាំហើយវាអាចរស់បានពី2ទៅ14 2ទៅ14ឆ្នាំណាអញ្ចឹងយើងទីខអញ្ញមើលទី3ទី3គីងកូក៏មានកំណើតតាំងពីរាប់លានឆ្នាំមុនម្ល៉េះណាពួកនេះគឺជាបពុស៊ីមដូស្ពៀមណាគីងកូក៏មានកំណើតតាំងពីរាប់លានឆ្នាំមុនម្ល៉េះប៉ុន្តែសពថ្ងៃនេះវានៅសល់មួយប្រភេទពីរប្រភេទ3ប្រភេទ4ប្រភេទចន្ទ្រាញឹមយកខគ្រូយកខរខពីរប្រភេទតៃមិតាញឹមយកកយកកពីខោដល់បន្ទួណាអតីយកមួយណាតៃអត់ដឹងទេគ្រូគីងកូកាត់បាទគីងកូមានកំណើតតាំងពីរាប់លានឆ្នាំមុនម្ល៉េះប៉ុន្តែមកដល់សពថ្ងៃវានៅសល់តែបាទមួយប្រភេទទេណាចឹងយើងធីកកចឹងដកចន្ទ្រាបានមួយពិន្ទុហើយសំណួរទី4គីងកូដាលគីងកូមាននៅប្រទេសមួយចំនួនដូចជាចិនជប៉ុនថៃចិនជប៉ុនកូរ៉េចិនជប៉ុនកូរ៉េខាងត្បូងចិនជប៉ុនកូរ៉េនិងវៀតណាមគីងកូគេថាវាជាទូទៅវាច្រើនដោះនៅតំបន់ត្រជាក់អញ្ចឹងប្រទេសដែលត្រជាក់មានចិនកូរ៉េចិនជប៉ុនថៃចិនជប៉ុនកូរ៉េចិនជប៉ុននិងកូរ៉េខាងត្បូងចិនជប៉ុនកូរ៉េនិងវៀតណាមចន្ទ្រាតៃចម្លើយខចម្លើយខនេះតាញុំយកខដែរបាទខល្អណាខថោអញ្ចឹ
ឹងគឺនៅប្រទេសចិនជប៉ុននិងកូរ៉េណាហើយយើងមើលទី5ម្ដងគេថាឬមានសរសៃនោមទឹកនិងអំបិលខនិកទៅដើមនិងស្លឹកឬចងភ្ជាប់រុក្ខជាតិទៅនឹងកឬចងភ្ជាប់រុក្ខជាតិទៅនឹងដើមហើយក៏មាននេតិស្តុកទឹកផងដែរឬចងភ្ជាប់ទៅនឹងរុក្ខជាតិទៅនឹងដីហើយក៏មាននេតិស្តុកទឹកផងដែរឬចងភ្ជាប់រុក្ខជាតិទៅនឹងដើមហើយក៏មាននេតិស្តុកអាហារផងដែរឬមាននេតិចងភ្ជាប់រុក្ខជាតិទៅនឹងដីហើយក៏មាននេតិស្តុកអាហារផងដែរតើយំមួយណាតើចម្លើយខលោកគ្រូឡើយខចម្លើយខចន្ទ្រាចន្ទ្រាអានឹងខ្ញុំយកខយកខយកខណាមកឥឡូវយើងមើលម្ដងទៀតខគេថាឫសរបស់ឫសចងជាប់រុក្ខជាតិទៅនឹងដីហើយក៏មាននាទីស្តុកទឹកផងដែរខគេថាឫសចងជាប់រុក្ខជាតិទៅនឹងដីហើយក៏មាននាទីស្តុកអាហារផងដែរអញ្ចឹងនេះគេនិយាយពីដើមមកឬមាននាទីដឹកនាំទឹកនិងអំបិលខនិកទៅកាន់ដើមនិងស្លឹកចេញចម្លើយគឺយើងធិចខណាចម្លើយត្រូវគឺខយើងធិចខមកលេខ6គេថាដើមរុក្ខជាតិមាននីតិដើមរុក្ខជាតិមាននីតិត្រួតត្រងដឹកនាំស្តុកអាហារធ្វើរស្មីសំយោគដើមមាននីតិការពារត្រួតត្រងដឹកនាំស្តុកអាហារធ្វើរស្មីសំយោគការពារដឹកនាំស្តុកអាហារនិងធ្វើរស្មីសំយោគដឹកនាំស្តុកអាហារធ្វើរស្មីសំយោគមកយើងមើលតិចមកតើមួយណាជាចម្លើយកខខទេគូយំយកចម្លើយខយកចម្លើយខឡាយខតៃ
Ở dưới ấy tới. Do chìm lại khó. Do chìm lại khó. Nị tá. Nhưng do khó đài. Do khó đài. Khó miền phí nẹ. Khó miền mùi. Khó đặc nòm tật. Đặc nòm tập hát là thua đặc xe mây dục. Khó mà nhé. Cà phê trô trông đặc nóm tọc hát thua đặc xe mây dùm dù. Ủa nhầm đâu quá anh em vô chùm lại cò. Vô chùm lại cò. Tại đâu hết đấy. Vô chùm lại cò đây được rồi. Bà lò, nhưng thích chùm lại cò. Nên dân vô chùm lại cò nó cứ chia chùm lại tâm đầu. Lê Trầm Pờl. Chia lý ca đà phá lật xí lãm nâng phá lô em. Mày thơ mày. Cao gì ca mấy. Mấy chia lý ca. Tuộc mấy. Cao gì ca mấy. Ta mùi ná chia nẹ phá lật xí lãm nâng phá lô em. Mày thơ mày. Xin lãi em cứ mê nè tí đặc nóm. Tức nâng bà lạc nịch. Tức căn đàm sạc lạc. Anh ấy đặc nóm à hả rư có xa thiết xa rầy riêng. Dù ta ơi. Xa thiết châm dù ta ơi. Nạch xanh chênh bỏ xa phiền cài. Lâu ta ta mùi na trên nẹ phần lập xin làm nâng phụ ám ạ. Cao dì ca mê chia lì ca, sập tọp mê, cao dì ca mê. Tay. Để ta. Nhâm vô khó. Vô khó. Chân thế. Nhưng vô khó là không? Vô khó này. Và chùm lại đặt tâm trấu cứ cổ nè. Chân nhân thích sở tọp mê. Chân sở tọp mê chia lý ca đã phần lật xí lãm nâng phô em. Chẳng vì chỉ nẹ phần lật xí lãm nâng phô em á. Cứ sở tọc mày. Tí bàm bày. Slug chia sợi riêng đà miên nẹ tí. Phơ rạ xe mây xùm dô đàm bày. Bằng cát khlôi cô. Bằng cát khlôi xịt. Bằng cát khlôi cô. Bằng cát sco. Bằng cát xa đặc thiết sợi riêng. Lắc chia sở đầy riêng đàn miên nhật tí thơ đã xe mây xùm dốt đàm bầy. Bằng cát khlôi xít, bằng cát khlôi cố. Bằng cát có, bằng cát xa thiết sở đầy riêng. Dù mùi nè.
យកចម្លើយខចម្លើយខនេះតាខ្ញុំយកខដែរយកខដែរចឹងនៅក្នុងហ្នឹងសត្វតែនៃវាត្រូវទាំងអស់តែមានមួយត្រូវជាងគេខ្ញុំមើលម្ដងខ្ញុំយកខយកយកមួយណាខ្ញុំយកខបាទកាសាធិសរៈទៀតខគឺជាចម្លើយត្រឹមត្រូវណាគឺបង្កើតសារធាតុសរីរាង្គខ្លួយកោខ្លួយនេះក៏ត្រូវដែរប៉ុន្តែនៅក្នុងនេះត្រូវទាំងអស់យើងយកសង្កើតសារធាតុសរីរាង្គទី9នៅលើផ្ទៃស្លឹកមានរន្ធតូចតូចជាច្រើនហៅថាចុចចុចហើយកាបូនឌីអុកស៊ីតនិងទឹកអុកស៊ីសែនចេញនឹងចូលតាមរន្ធនេះរន្ធនេះនឹងគេហៅរន្ធអីស្តូម៉ាស្តូម៉ាតកោសិកាល្បាតប្រង់ខ្យល់តើយកមួយណាជាចម្លើយខ្ញុំយកខអយកខនេះតើយកខអតៃខ្ញុំយកខអដែរចឹងគេថានៅលើផ្ទៃស្លាប់មានរន្ធតូចតូចជាច្រើនហៅថាចុចចុចហើយកាបូនឌីអុកស៊ីតនិងបូនឌីអុកស៊ីតទឹកនិងអុកស៊ីសែនចេញនឹងចូលតាមរន្ធនេះអញ្ចឹងរន្ធហ្នឹងគឺគេហៅថាស្តូម៉ាអញ្ចឹងយើងយកចម្លើយខគឺជាចម្លើយត្រឹមត្រូវណាមកឥឡូវយើងចូលលេខ10ការបិទនិងបើកស្តូម៉ាការបិទនឹងបើកស្តូម៉ាតជាបាតុភូតដែលបណ្ដាលមកពីរំរែមរួលសម្ពាធទូទិសងនៃកោសិកាល្បាតការបិទនឹងបើកស្តូម៉ាតការបិទនឹងបើកស្តូម៉ាតជាបាតុភូតសម្ពាធទឹកមេកានិកអូស្មូបន្សាយសិលាចានគ្រូតាយកចម្លើយមួយណាខ្ញុំយកកលោកគ្រូយកកណាចាបាទគេថាការបិទនិងបើកស្តូម៉ាតជាបាតុភូតតៃខ្ញុំយកកលោកគ្រូយកកសំពីតទឹកការបិទនឹងបើកស្តូម៉ាតជាបាតុភូតចុចចុចដែលបណ្ដាលមកពីបំរែបំរួលសម្ពាធទូសេសងនៃកោសិកាល្បាតអញ
ការបិទនិងការបើកស្តូម៉ាតនេះតែយើងមើលកន្លែងនេះយើងនិយាយអំពីកោសិកាល្បាតនេះកោសិកាល្បាតហ្នឹងវារៀងវាដូចចង្រៃថាកម្រាស់វាអត់ស្មើគ្នាទេអានេះពេលនេះគឺបើកតោះនេះបិទអញ្ចឹងកាលណាបើកនិងបិទកោសិកាពីរហ្នឹងវាអាចនឹងប៉ះគ្នាណាការប៉ះកាទៅគឺគេហៅថាបាតុភូតហ្នឹងគឺជាបាតុភូតមេកានិកអញ្ចឹងយើងធីកខមកតែខនេះអត់មានអីធីកបានដាក់អញ្ចឹងធីកបាតុភូតមេកានិកណាទី11កាលណាក្នុងកោសិកាល្បាតមានទឹកពេញកោសិកាទាំងនេះប៉ោងប៉ុន្តែដោយសារធ្នះទាំងសងខាងរបស់វាមានកម្រាស់មិនស្មើគ្នានាំឲ្យកោសិកាល្បាតឡើងប៉ោងហើយកោងដែលធ្វើឲ្យកស្ទូម៉ាតបាត់ខស្ទូម៉ាតបើកគអូសយោលបើកអូអូសយល់បាត់កាលណាក្នុងកោសិកាល្បាតមានទឹកពេញកោសិកាទាំងនេះប៉ោងប៉ុន្តែដោយសារធ្នះទាំងសងខាងរបស់វាមានកម្រាស់មិនស្មើគ្នានាំឲ្យកោសិកាល្បាតឡើងប៉ោងហើយកោងដែលធ្វើឲ្យចន្ទ្រាចម្លើយកគ្រូចម្លើយកខ្ញុំយកកបាទអត់តែយកខ្ញុំយកនេះតាយកមិនណៃតាខ្ញុំយកខយកខយកតៃខ្ញុំយកកកតែយកមើលរូបរូបកបាត់ឬក៏បើកនេះរូបខណាអញ្ចឹងនៅពេលដែលទឹកចូលក្នុងហ្នឹងវាឡើងប៉ោងគេហៅថាសម្ពីតទូទូទៅសងវាពេញទៅដោយទឹកអញ្ចឹងពេលពេញទៅដោយទឹកដោយសារកម្រាស់វាអត់ស្មើគ្នាអញ្ចឹងវាយ៉ាងកោងណាវាយ៉ាងកោងធ្វើឲ្យវាប្រហោងអញ្ចឹងនេះគឺហៅស្តូម៉ាតបើកតែពេលវាបាត់បង់ទឹកធ្វើស្តូម៉ាតបាត់វិញហ្នឹងប្រហោងបាត់វិញកោសិកានឹងវារួមទៅវិញអញ្ចឹងចម្លើយរបស់យើងគឺយើងថេកខណាមកយើងថេកខ
ទី12ចំពោះរុក្ខជាតិភាគច្រើនស្តូម៉ាតបើកនៅពេលយប់ហើយបិទនៅពេលថ្ងៃស្តូម៉ាតបិទនៅពេលយប់ហើយបើកនៅពេលថ្ងៃអូស្យូតបិទនៅពេលថ្ងៃហើយបើកនៅពេលយប់អូស្យូតបើកនៅពេលថ្ងៃហើយបិទនៅពេលយប់ទាំងឡាយចាលោកគ្រូខ្ញុំយកកយកកកអឺចន្ទាខូឡាខ្ញុំអត់ដឹងហ៎ចំពោះរុក្ខជាតិភាគច្រើនតូម៉ាតតូម៉ាតដែលយើងរੂមមិញហ្នឹងតូម៉ាតបើកនៅពេលយប់ហើយបិទនៅពេលថ្ងៃខតូម៉ាតបិទនៅពេលយប់ហើយបើកនៅពេលថ្ងៃអូស្យូបិទនៅពេលថ្ងៃហើយបើកនៅពេលយប់តែខ្ញុំយកខយកខអីតើខ្ញុំយកខដែរយកខដែរអញ្ចឹងឥឡូវបើសិនយើងគិតអឺតើរុក្ខជាតិវាធ្វើរស្មីសញ្ញោគពេលយប់ឬក៏ពេលថ្ងៃអ่ะពេលថ្ងៃបាទភាគច្រើនគឺធ្វើពេលថ្ងៃអញ្ចឹងនៅពេលវាធ្វើរស្មីសញ្ញោគវាត្រូវការមានសេលដើអញ្ចឹងប្រសិនបើសិនជាវាបាត់ស្មានកាបូនឌីអុកស៊ីតតើវាអាចចូលរួចអត់អញ្ចឹងពេលវាធ្វើរស្មីសញ្ញោគវាត្រូវការកាបូនឌីអុកស៊ីតអញ្ចឹងសួរថាកាបូនឌីអុកស៊ីតវាចូលតាមណាតាមយើងបំពេញរបស់ខាងលើមកគឺវាចូលតាមស្តូម៉ាតអញ្ចឹងវាធ្វើរស្មីសញ្ញោគវាភាគច្រើនគឺធ្វើពេលថ្ងៃអញ្ចឹងអឺបើវាបាត់វាអាចទាញយកកាបូនឌីអុកស៊ីតបានទេអញ្ចឹងវាត្រូវបើកពេលថ្ងៃហើយបិទនៅពេលយប់អញ្ចឹងយើងធីកចម្លើយស្តូម៉ាតបិទនៅពេលយប់ហើយបើកនៅពេលថ្ងៃណាចម្លើយខជាចម្លើយត្រឹមត្រូវអញ្ចឹងយើងធីកខ13កោសិកាល្បាតមានក្លរ៉ូផ្លាស់កាលណាវាធ្វើរស្មីសញ្ញោគបរិមាណស្ករកើនឡើងក្នុងកោសិកាដែលធ្វើឲ្យទឹកចេញក្រៅកោសិកាតាមអូស្មូសទឹកចូលទៅក្នុងកោសិកាតាមអូស្មូសទឹកចេញក្រៅកោសិកាតាមបន្សាយទឹកចូលក្នុងកោសិកាតាមបន្សាយកោសិកាល្បាតមានក្លរ៉ូផ្លាស់កាលណាវាធ្វើរស្មីសញ្ញោគកាលណាវាធ្វើរស្មីសញ្ញោគបរិមាណស្ករកើនឡើងនៅក្នុងកោសិកាដែលធ្វើឲ្យទឹក
ចេញក្រៅកោសិកាតាមអូស្មូសទឹកចូលក្នុងកោសិកាតាមអូស្មូសទឹកចេញក្រៅកោសិកាតាមបន្សាយចូលក្នុងកោសិកាតាមបន្សាយតើយើងយកមួយណាជាចម្លើយអ្ហ៎ទលាខ្ញុំអត់ដឹងយកមួយណាតែលោកគ្រូតែខ្ញុំយកកខ្ញុំអត់ចាំមេរៀនតែយកចាបាទទឹកគេថាកាលណាវាធ្វើរស្មីមយោបរិមាណស្ករកើនឡើងក្នុងកោសិកាដែលធ្វើឲ្យទឹកកាលណាតាកតងទឹកវាតាកតងទៅនឹងសំហាប់តាកតងនឹងអូស្មូសណាកាលណាស្ករកើនឡើងយើងនិយាយពីអូស្មូសយើងគេធ្លាប់រៀនអូស្មូសហើយហើយលំនាំផ្សេងផ្សេងរបស់អូស្មូសគឺមាន3យ៉ាងទី1គឺទឹកចេញពីកោសិកាទី2ទឹកចូលក្នុងកោសិកាទី3ចូលឬក៏មិនចូលចេញក៏វាអត់ចេញគឺវាអាស្រ័យទៅលើកំហាប់សូដ្យូមណាចឹងបើកាលណាបរិមាណស្ករកើនឡើងនៅក្នុងកោសិកាអានេះថាតើកំហាប់នៅក្នុងកោសិកាកើនឡើងឬក៏ទាបជាងខាងក្រៅចឹងស្ករកើនឡើងធ្វើឲ្យកំហាប់វាខ្ពស់ចឹងដើម្បីកំឲ្យកំហាប់ខ្ពស់ទាល់តែមានទឹកទៅពង្រាវាណាចឹងយើងមើលក្នុងចម្លើយនេះទឹកចេញពីកោសពីចេញក្រៅកោសិកាតាមអូស្មូសទឹកមិនចេញទេទឹកចូលវិញណាគេថាចូលទៅពង្រាវសូដ្យូមអញ្ចឹងគឺតកតងចលនាទឹកគឺតកតងអូស្មូសអញ្ចឹងមានតែកអញខដែលយើងត្រូវវិភាគទឹកចូលទៅក្នុងកោសិកាតាមអូស្មូសអញ្ចឹងយើងធីកចម្លើយខកាលណាកំហាប់នៅក្នុងកោសិកាខ្ពស់ទឹកត្រូវចូលទៅក្នុងកោសិកាដើម្បីពង្រាវសូដ្យូមណាទី14កោសិកាល្បាតស្រូបយកអ៊ីយ៉ុងចុចចុចនៅអ៊ីយ៉ុងអីទេកាលណាខ្យល់ខ្វះអូស្មានកាបូនិកកាលណាខ្យល់ខ្វះអូស្មានកាបូនិកការស្រូបនេះបណ្ដាលឲ្យទឹកចូលទៅក្នុងកោសិកាល្បាតបន្ទាប់មកស្តូម៉ាតក៏បើកអ៊ីយ៉ុងនោះគឺមានអ៊ីយ៉ុងស្ពន់ធូអ៊ីយ៉ុងប៉ូតាស្យូមអ៊ីយ៉ុងផូស្វ័រអ៊ីយ៉ុងដែកតែយើងគិតថាយកមួយណានេះតាយកមួយណាខ្ញុំយកខយកខយកប៉ូតាស្យូមទេខ្ញុំយកខដែរលោកគ្រូបាទអញ្ចឹងអ៊ីយ៉ុងប៉ូតាស្យូមតើអានខ្ញុំគិតអ៊ីយ៉ុងប៉ូតាស្យូមណា15គេថាក្លោរ៉ូផ្លាស់ផ្ទុក
ទឹកខកាបូនឌីអុកស៊ីតគអុកស៊ីសែនខក្លរ៉ូភីលចន្ទ្រាយកមានណាចន្ទ្រាខ្ញុំយកខលោកគ្រូយកខតៃខ្ញុំយកខយកខក្លរ៉ូផ្លាស់ក្លរ៉ូផ្លាស់ផ្ទុកក្លរ៉ូភីលមើលគ្រូសួរមួយក្លរ៉ូភីលពណ៌អីអ่ะពណ៌បៃតងគ្រូបៃតងណាបើយើងនិយាយពីផ្លាស់ផ្លាស់មាន3ប្រភេទក្លរ៉ូផ្លាស់ក្រូម៉ូផ្លាស់និងលើកូផ្លាស់អញ្ចឹងក្លរ៉ូផ្លាស់នេះផ្ទុកក្លរ៉ូភីលដែលមានជាតិពណ៌បៃតងលើកូផ្លាស់ផ្លាស់គ្មានពណ៌ក្រូម៉ូផ្លាស់យើងដកពណ៌បៃតងចេញមកពណ៌ផ្សេងផ្សេងមានពណ៌ក្រហមលឿងទឹកក្រូចឯណាចានេះមិញយើងធីកខណាទី16គេថាប្រព័ន្ធប្រសាទសត្វឆ្អឹងកងប្រព័ន្ធប្រសាទសត្វឆ្អឹងកងប្រព្រឹត្តទៅក្រោមចលនាការមួយនិងមានមូលដ្ឋានគ្រឹះ3ប្រព័ន្ធប្រសាទសត្វឆ្អឹងកងប្រព្រឹត្តទៅក្រោមចលនាការមួយនិងមានមូលដ្ឋានគ្រឹះ3មូលដ្ឋានគ្រឹះទាំង3មានកមជ្ឈមណ្ឌលប្រសាទសរសៃប្រសាទនាំព័ត៌មានទៅខួរក្បាលនិងសរសៃប្រសាទទទួលបញ្ជាពីខួរក្បាលខមានមជ្ឈមណ្ឌលប្រសាទមានបរិមណ្ឌលប្រសាទនិងសរីរាង្គវិញ្ញាណកមានមជ្ឈមណ្ឌលប្រសាទមានរំញោចនិងធូលវិញ្ញាណខមានមជ្ឈមណ្ឌលប្រសាទមានបរិមណ្ឌលប្រសាទនិងអាំងផ្លុចប្រសាទប្រព័ន្ធប្រសាទសត្វឆ្អឹងកងប្រព្រឹត្តទៅក្រោមចលនាការមួយនិងមានមូលដ្ឋានគ្រឹះ3មូលដ្ឋានគ្រឹះទាំង3ហ្នឹងមានអីខ្លះណាតើយកមួយណាជាចម្លើយអ្ហ៎ចម្លើយកលោកគ្រូចម្លើយកណាបាទចម្លើយកគេថាប្រព័ន្ធប្រសាទសត្វឆ្អឹងកងប្រព្រឹត្តទៅក្រោមចលនាការមួយចលនាការមួយនេះគឺអាំងផ្លុចប្រសាទណានឹងមានមូលដ្ឋានគ្រឹះ3នេះគឺមានមជ្ឈមណ្ឌលប្រសាទមានសរសៃប្រសាទនាំព័ត៌មានទៅខួរក្បាលនិងសរសៃប្រសាទទួលបញ្ជាពីខួរក្បាលអញ្ចឹងចម្លើយករបស់យើងត្រូវជាចម្លើយត្រូវណាជិះមកទី17ប្រព័ន្ធប្រសាទសត្វឆ្អឹងកងមានណាគេថាសត្វឆ្អឹងកងគឺជាសត្វដែលមានឆ្អឹងកងខ្នងបើយើងគិតទៅសត្វឆ្អឹងកងវាមាន5ថ្នាក់មានថ្នាក់ត្រីមានថ្នាក់អំភីបថ្នាក់ល្មូនថ្នាក់បក្សីនិងថ្នាក់ទន្ទកសត្វអញ្ចឹងនឹងសត្វសត្វឆ្អឹងកងអញ្ចឹងគេសួរថាប្រព័ន្ធប្រសាទសត្វឆ្អឹងកងមាន2ផ្នែក3ផ្នែក4ផ្នែក5ផ្នែកតលែចាគ្រូយកមួយណាជាចម្លើយខ
2ផ្នែក3ផ្នែក4ផ្នែក5ខ្ញុំយកកលោកគ្រូយកកបាទប្រព័ន្ធភាសាសត្វឆ្អឹងកគឺមាន2ផ្នែកណាបាទល្អយើងកមាន2ផ្នែកចេះច្រើនប្រព័ន្ធភាសាសត្វឆ្អឹងកទីលេខ18ប្រព័ន្ធភាសាសត្វឆ្អឹងកចែកចេញជា2ផ្នែកគឺមានឯខ្លះជាអបដរភាសានិងសរីរាង្គវិញ្ញាណបរិមដរភាសានិងសរីរាង្គវិញ្ញាណប្រព័ន្ធភាសាឆន្ទៈនិងប្រព័ន្ធភាសាអឆន្ទៈជាអបដរភាសានិងបរិមដរភាសាអឺចន្ទាតែយើងមិនណាជាចម្លើយគេថាប្រព័ន្ធភាសាសត្វឆ្អឹងកងចែកចេញជា2ផ្នែកគឺកខគខនេះតាយកខលខយកខនេះតាយកអីតាយកយកខដែរបាទគឺមានជាម្ដងប្រសាទនិងបរិម្ដងប្រសាទបានល្អចឹងយើងធីកខណាមជ្ឈម្ដងប្រសាទគេគិតទៅលើខួរក្បាលនិងខួរឆ្អឹងខ្នងក្រៅពីខួរក្បាលខួរឆ្អឹងខ្នងគឺជាបរិម្ដងប្រសាទណាទី19ក្រពេញអិចសូគ្រីនគឺក្រពេញទីមុខអ៊ីប៉ូតាឡាមុប្រពេញញើក្រពេញក៏តិចលើតម្រងនោមតើក្រពេញមួយណាវាជាក្រពេញអិចសូគ្រីនកោបានចម្លើយកលោកគ្រូទី3ទី3កបាទក្រពេញញើបាទក្រពេញនេះគឺជាក្រពេញ exogreen បាទអញ្ចឹងក្រពេញ exogreen គឺជាក្រពេញដែលបញ្ចេញផលិតផលរបស់វាទៅខាងក្រៅសារពាង្គកាយឬក៏ទៅក្នុងសរីរាង្គប្រហោងណាមួយណាឧទាហរណ៍ដូចជាក្រពេញញើសវាបញ្ចេញមកក្រៅសារពាង្គកាយយើងហើយផលិតបានមកគឺវាមានពងវាសម្រាប់ដឹកនាំហ្នឹងគេហៅក្រពេញ exogreen ហើយយើងចាំ xx x ក្រៅទី20ចតចតជាក្រពេញដែលបញ្ចេញផលិតផលរបស់វាទៅក្នុងចរន្តឈាមដោយផ្ទាល់ណាក្រពេញអិចសូគ្រីនពេញអង់ដូគ្រីនក្រពេញទឹកភ្នែកក្រពេញទឹកមាត់ជាក្រពេញដែលបញ្ចេញផលិតផលរបស់វាទៅក្នុងចរន្តឈាមដោយផ្ទាល់តែតើយំមានណានេះតើញុំយកខយកខក្រពេញអង់ដូគ្រីនបាទពេញអង់ដូគ្រីនអអញ្ចឹងយើងពេញអង់ដូគ្រីនគឺជាក្រពេញដែលបញ្ចេញផលិតផលរបស់វាបាទទៅក្នុងចរន្តឈាមដោយផ្ទាល់ណាយើងហៅថាវាផលិតផលរបស់វាគឺជាអរម៉ូនទី21ក្រពេញអង់ដូគ្រីន
ពេញញើពេញទឹកដោះក៏ពេញទឹកភ្នែកក៏ពេញប៉ារ៉ាទីរ៉ូអ៊ីតតើក្រពេញមួយណាដែលយើងហៅថាជាក្រពេញអង់ដូក្រីនចន្ទ្រាចម្លើយខលខចម្លើយខចម្លើយខបាទល្អពេញញើអិចសូក្រីនទឹកដោះអិចសូក្រីនទឹកភ្នែកអិចសូក្រីនដែរអញ្ចឹងយើងមានចម្លើយមួយគឺចម្លើយខណាចឹងបានន័យថាយើងយល់ពីក្រពេញអិចសូក្រីននិងអង់ដូក្រីនហើយទី22ក្រពេញចម្រោះក្រពេញទឹកមាត់ក្រពេញទីមូសក្រពេញទីរ៉ូអ៊ីតលំពេងតើក្រពេញមួយណាដែលគេហៅថាជាក្រពេញចម្រោះចលាខលោកគ្រូលំពេងខលំពេងណាបានពេញចម្រោះបានន័យថាវាអាចដើរទូបាន២ជាក្រពេញអង់ដូក្រីនក៏បានជាក្រពេញអិចសូក្រីនក៏បានលំពេងវាដើរទូជាក្រពេញអិចសូក្រីនគឺនៅពេលដែលវាផលិតរសរំលាយអាហារណាហើយវាដើរទូជាក្រពេញអង់ដូក្រីននៅពេលដែលវាផលិតអរម៉ូនអាំងស៊ូលីននិងអរម៉ូនកលុយកាកុងទី23ត្រចៀកកណ្ដាលមានឆ្អឹងតូចតូចចំនួន1ចំនួន2ចំនួន3ចំនួន4ត្រចៀកកណ្ដាលមានឆ្អឹងតូចតូចចំនួន1 2 3 4អតីចាមាន3លោកគ្រូមាន3ណាបាទអញ្ចឹងចម្លើយគឺមាន3យើងយកចម្លើយគួរបានថាជាកណ្ដាលមានឆ្អឹងតូចតូចចំនួន3ទី24ក្នុងការសំយោគប្រូតេអ៊ីនមានចលនការ2ក្នុងការសំយោគប្រូតេអ៊ីនមានចលនការ2ការចម្លងក្រមនិងបកប្រែក្រមការចម្លងក្រមនិងសំយោគ ANM ការចម្លងក្រមនិងការដឹកអាស៊ីតអាមណេការបកប្រែក្រមនិងការបញ្ជូនអាស៊ីតអាមណេក្នុងការសំយោគប្រូតេអ៊ីនមានចលនាការ2កខកខនេះតាយកកយកកចន្ទ្រាញឹមយកកដែរលោកគ្រូបាទយកកដែរបាទល្អអញ្ចឹងក្នុងការសំយោគប្រូតេអ៊ីនមានចលនាការ2គឺចលនាការចម្លងក្រមនិងបកប្រែបកប្រែក្រមតែយើងទីកណាទី25ដំណើរដែលសារពាង្គកាយ1ស៊ីសារពាង្គកាយ1ផ្សេងទៀតជាអាហារ
ហៅថាការចាប់រំពីហៅថារំពីហៅថាសត្វរំពីហៅថាអ្នកស៊ីដំណើរដែលសារពាង្គកាយមួយស៊ីសារពាង្គកាយមួយផ្សេងទៀតជាអាហារហៅថាការចាប់រំពីរំពីសត្វរំពីអ្នកស៊ីសិលាលាយមួយណាខ្ញុំយកខលោកគ្រូយកខអ្នកស៊ីតៃយកខដែរអ្នកស៊ីខដែរនេះតើខ្ញុំយកខដែរខដែរចាចន្ទ្រាខលោកគ្រូអូដំណើរដែលសារពាង្គកាយមួយស៊ីសារពាង្គកាយមួយផ្សេងទៀតជាអាហារហៅថាការចាប់រំពីហៅថាការចាប់រំពីណាទី26សត្វរំពីជាសត្វស៊ីគេជាសត្វត្រូវគេស៊ីជាសត្វពឹងពាក់គេជាសត្វប្រមាញ់សត្វរំពីជាសត្វស៊ីគេជាសត្វត្រូវគេស៊ីសត្វពឹងពាក់គេសត្វប្រមាញ់តៃចម្លើយខចម្លើយខចម្លើយកគ្រូចម្លើយកចម្លើយកសិលាលោកគ្រូសត្វស៊ីគេហើយនឹងសត្វប្រមាញ់អាហ្នឹងមិនពេញគ្រូអស់គ្នាមួយប្រមាញ់ប្រមាញ់វាស្ទាន់ស៊ីណានេះគេហៅស៊ីគ្រាន់តែស៊ីជាអោប្រមាញ់ប្រមាញ់ចឹងខ្ញុំយកកអាប្រមាញ់មិនប្រកាសថាស៊ីទេណានេះដឹងស៊ីហ្មងចឹងវាអានិសិចម្រូវជាចឹងចម្លើយយើងយកមួយណាកលោកគឺយកកចឹងសត្វរំពេនេះគឺជាសត្វដែលស៊ីគេណាចឹងចម្លើយកគឺជាចម្លើយត្រឹមត្រូវអភ័យ7សត្វដែលស៊ីសត្វមួយផ្សេងទៀតជាការចាប់រំពីរំពីសត្វរំពីអ្នកស៊ីទី1យូមណា
សត្វដែលស៊ីសត្វមួយផ្សេងទៀតអីប៉លសត្វដែលស៊ីសត្វមួយផ្សេងទៀតជាជាអីអ่ะអលខោបាទជាយំមិនណាគោញ៉ាំយកគោបាទគោត្រូវហើយថាសត្វរំពីយល់ពាក្យសត្វរំពីនៅសត្វរំពីអាយតាជាសត្វដែលស៊ីសត្វផ្សេងទៀតមកឥឡូវយើងមើលនេះអ่ะសត្វដែលត្រូវគេស៊ីហៅថាអ្វីចំណែកគោលគោបាទឡាយគោសត្វដែលត្រូវគេស៊ីហៅថារំពាសត្វរំពាការចាប់រំពាសត្វប្រាចលាញោមយកខោសហប្រាណខោសហប្រាណអាមិនទៅយកសហប្រាណវិញតាត់ដែលត្រូវគេស៊ីសហប្រាណមានន័យថាវាសហការគ្នាអញ្ចឹងខ្ញុំយកកោលោកគ្រូយកកោការចាប់រំពីការចាប់រំពាជាដំណឹងយើងតិចឥឡូវមួយមិញហើយជាដំណើរការដែលសាពៀងកាយមួយស៊ីសាពៀងកាយមួយផ្សេងទៀតតនេះគេថាម៉េចសត្វដែលត្រូវគេស៊ីចម្លើយកលោកគ្រូចម្លើយកបាទអចម្លើយកសត្វដែលត្រូវគេស៊ីគេហៅថារំពាសត្វដែលត្រូវគេស៊ីគេហៅថារំពាអញ្ចឹងរំពាហើយនឹងសត្វរំពាខុសគ្នាលោកខុសគ្នាមួយរំពាមួយសត្វរំពាមួយការចាប់រំពាឥឡូវមើលទី29មកយ៉ាងសត្វតនសាយត្រូវបានសត្វខ្លាស៊ីយ៉ាងសត្វខ្លាជារំពាជាសត្វរំពាឬក៏ជាការចាប់រំពាឬក៏អ្នកស៊ីលំដាប់ទី1សត្វខ្លាជាសត្វរំពាសត្វតនសាយត្រូវបានសត្វខ្លាស៊ីយ៉ាងសត្វខ្លាជារំពាជាសត្វរំពាឬក៏ជាការចាប់រំពាឬក៏អ្នកស៊ីលំដាប់ទី1យល់មួយណាចម្លើយខលោកគ្រូចម្លើយខតលាយំមិនណាលាខលោកគ្រូតាញុំយកខញុំយកខដែរចាឥឡូវគ្រូសួរមួយទៀតថា
សត្វទន្សាយជាអីអ่ะជារំពេបាទសត្វទន្សាយជារំពេរំពេបានន័យថាជាសត្វដែលត្រូវគេស៊ីសត្វដែលស៊ីគេគេហៅថាសត្វរំពេណាអំណាដែលសត្វរាងកាយមួយស៊ីសត្វសត្វរាងកាយផ្សេងទៀតអានេះគេហៅថាការចាប់រំពេចឹងយើងមិនធិចអាណាមិញខតិកខតិកខឡំមកតិកខទេបាទអញ្ចឹងមិនយើងយល់រំពីណាអស់ហើយ29អញ្ចឹងយេសានេះយើងចប់ហើយអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹងចុះជម្រាបលាលោកគ្រូបាទបាទជម្រាបលាលោកគ្រូ